អ្នកដែលមានជំងឺរលាកតម្រងនោមឬដុកបាតឈាមសស៊ីឈាមក្រហមគ្រូតម្រងនោមសូមកុំទាន់អស់រំលងវីដេអូមួយនេះអូសតបារាំងខ្មែរលោកគ្រូសុកយ៉ាវទៅលើថ្នាំរលាកតម្រងនោមខ្ញុំហ៊ានធានាព្យាបាលជាបញ្ញលុយបងប្អូនហើយនឹងសម្រាប់ថ្នាំឬដងបាតបងប្អូនខ្ញុំហ៊ានធានាព្យាបាលជាបានយកលុយហើយខ្ញុំខ្ញុំហ៊ានធានាជូនរយៈពេល3ឆ្នាំបន្ទាប់ទៀតបើកើតវិញក្រោម3ឆ្នាំខ្ញុំព្យាបាលអត់យកលុយទេអញ្ចឹងសម្រាប់ថ្នាំឬដូងបាតខ្ញុំសូមបញ្ជាក់បងប្អូនគឺថ្នាំខ្ញុំគឺជាថ្នាំព្យាបាលមិនមែនជាថ្នាំលក់ទេគឺត្រូវការព្យាបាលផ្ទាល់ជាមួយគ្រូហើយមានជាប្រភេទថ្នាំទឹកដាក់តុកឈើអង្គុយត្រាំជាមួយនឹងថ្នាំដាំហូបប្រចាំថ្ងៃអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាជំងឺដោយដែលខ្ញុំរៀបរាប់ខាងលើនេះនៅក្នុងវីដេអូនេះបងប្អូនសូមកុំភ្លេចទំនាក់ទំនងមកតាមលេខទូរស័ព្ទនៅលើអេក្រង់ខ្ញុំនឹងប្រឹក្សាយោបល់ជូនបងប្អូនដោយឥតគិតថ្លៃបាទអញ្ចឹងសម្រាប់បាទទីតាំង ឱសថបុរាណខ្មែរលោកគ្រូសុកយ៉ៅទីតាំងគឺនៅភូមិព្រៃចំការឃុំស្វាយជុំស្រុកមេសាងខេត្តព្រៃវែងបងប្អូនអញ្ចឹងសម្រាប់ព័ត៌មានលម្អិតសូមទាក់ទងមកតាមលេខទូរស័ព្ទសូមអរគុណច្រើន។